ការជ្រួចច្របល់នៅសតវត្សទី12នឹងការវាលុករបស់កងទ័ពចាមក្រោយពេលព្រះបាទសូរ្យវរ្ម័នទី1សោយទីវង្គតទៅប្រហែលនៅឆ្នាំ1150ចក្រភពអង្គរធ្លាក់ទៅក្នុងភាពច្របូកច្របល់ម្ដងទៀតដែលជាហេតុធ្វើឲ្យពួកចាមវាចូលលុកលុយដល់ក្រុងអង្គរព្រឹត្តិការណ៍ក្រោយរាជព្រះបាទសូរ្យវរ្ម័នទី2ព្រះបាទធរណន្ទ្រវរ្ម័នទី2បានទទួលរាជសម្បត្តិពីព្រះបាទសូរ្យវរ្ម័នទី2ទ្រង់ជាស្ដេចនិយមសាសនាព្រះពុទ្ធហើយអប់រំបុត្រាព្រះនាមជ័យវរធនគឺអនាគតព្រះបាទជ័យវរ្ម័នទី7ឲ្យគោរពតាមអវ័តសាសនានេះនៅពេលព្រះបិតាសោយទីវង្គតក្សត្រជ័យវរធនគង់នៅឯប្រទេសចម្ប៉ាឯនោះកំពុងជាប់រវល់ធ្វើសឹកសង្គ្រាមច្បាំងនឹងចាមដូចនេះហើយទើបក្សត្រមួយអង្គនៅអង្គរព្រះនាមយសោវរ្ម័នទី2ឡើងគ្រងរាជនៅទៅវិញចំណែកក្សត្រជ័យវរធនទ្រង់យល់ព្រមលះបង់សិទ្ធិរបស់ព្រះអង្គហើយស្ម័គ្របម្រើស្ដេចថ្មីយ៉ាងស្មោះត្រង់លើសពីនេះបុត្រាមួយអង្គរបស់ទ្រង់ហ៊ានពុះពៀរគ្រោះថ្នាក់សູ້ប្រថុយជីវិតដើម្បីជួយស្ដេចក្រុងរាជឲ្យបានរួចផុតពីការវាយលុករបស់ជនក្បត់ម្នាក់ឈ្មោះរាហូដែលពងធ្វើគុតព្រះអង្គក្រោយមកនៅពេលមានការបះបោរដណ្ដើមរាជសម្បត្តិម្ដងទៀតក្សត្រជ័យវរធនបានប្រញាប់យ៉ាងត្រឡប់ពីចម្ប៉ាមកវិញដើម្បីមកជួយសង្គ្រោះព្រះបាទយសោវរ្ម័នទី2ដែលប៉ុន្តែទ្រង់មកមិនទាន់ហើយស្ដេចក្រុងរាជអង្គរនេះក៏បានត្រូវធ្វើគោតទៅក្សត្រជ័យវរធនបានដកថយទៅវិញដោយស្ងៀមស្ងាត់មិនព្រមធ្វើសឹកសង្គ្រាមច្បាំងនឹងគ្នាឯងនោះទេព្រះអង្គទ្រង់សពព្រះទ័យនឹងការរងចាំសិនពួកចាមវាយកបានអង្គរនៅឆ្នាំ1177ស្ដេចថ្មីមានព្រះនាមត្រីភូវនេតិតវរ្ម័នសោយរាជពីឆ្នាំ1165ដល់ឆ្នាំ1167ដែលជាស្ដេចជ្រៃរាជត្រូវប្រឈមមុខតទល់នឹងការឈ្លានពានរបស់ពួកចាមកងទ័ពចាមដែលចូលមកវាយខ្មែរលើកទី1តាមផ្លូវគោកបានត្រូវរុញច្រានឲ្យដកថយទៅវិញប៉ុន្តែស្ដេចចាមនៅមានបំណងបន្តសង្គ្រាមជាមួយខ្មែរទៀតក្រោយមកដោយមាននាវិកជាតិចិនម្នាក់ជួយនាំផ្លូវទ័ពចាមបានបើកសំពើរុស្ស៊ីតាមឆ្នេរសមុទ្រហើយបន្តឡើងតាមទន្លេមេគង្គចូលតាមទន្លេសាបរួចមកចុះចូលចតនៅត្រើយខាងជើងនៃបឹងទន្លេសាបបន្ទាប់មកចម្បាំងក៏ផ្ទុះឡើងកងទ័ពខ្មែរទទួលបរាជ័យហើយស្ដេចខ្មែរបានត្រូវធ្វើគុតក្នុងសមរភូមិចាមក៏បានចូលលុកលុយដល់ទីក្រុងអង្គរចាមបានកាប់សម្លាប់និងឆក់ប្លន់ទ្រព្យសម្បត្តិគឺនៅកលតិសៈលំបាកដូចនេះហើយដែលក្សត្រជ័យវរធនទ្រង់ចេញមុខដឹកនាំការតស៊ូរំដោះជាតិរហូតដល់ទទួលបានជ័យជំនះទាំងស្រុងបាទសូមអរគុណ។